ចវ៉ា ត្រីរៀល កូនត្រីរៀល ឡើងរឹងលើតិចនេះសាក់អត់ដល់ មិនស្រាលទេណាធ្ងន់ណាហើយមិនធម្មតាណានេះហានារីសាច់ដុំហី អូបានតែប្តីមកមកចាក់10មិនថ្ងៃ មែនតា ខ្លះបានតូចខ្លះបានធំដល់ពេលបានធំទៅហូរទៅនំនេះហូរទៅ ហូរទៅបានទៅ អាត្រីអូស្ដាយ លំឡើងមកដល់ លំឡើងមកដល់ ងាយឡើងទៅវិញ ងាយឡើងដល់ម៉ោងបាយត្រឡប់ទៅផ្ទះវិញ បានជួយចំណូលគាត់មើលមួយថ្ងៃធម្មតាទៅបាន បានបានដែរ ថ្ងៃណាទឹកត្រូវស្រែអីទឹកអីត្រីវាត្រូវទៅ5 6ម៉ឺន7 8ម៉ឺនចាអង្កលទឹកស្រកដល់អាហារក្រោមមួយថ្ងៃខ្ញុំពីរនាក់បងប្អូន10ម៉ឺនពី10ម៉ឺនចាទឹកស្រកត្រីវាត្រូវ ខាងយើងពោះមកវាបានមានតូចមានធំចម្រុះ ចា ត្រង់រកត្រីមកបាននេះជំរាប ថ្ងៃណាបើត្រីធំបានសិតតែធំថ្ងៃណាខ្ពិនត្រីខ្ពិនឡើងអានឹងដាក់បានដាក់បាន ទៅពេលខាងនោះបង ចានោះគេបងសំណាញ់ពីក្រោមអីសំណង់តូចអានោះគេបងអីគេបោយដែរតើតែខ្លាចអីទឹកឡើងខ្លាំងចេះខ្លាចត្រីអត់ត្រូវ ទឹកឡើងខ្លាំងយើងបានទៅតាម ចាចា 400ហ៎មែនដកហើម ចា ខ្ញុំ10ដងបាន100 អានេះវាល្ងាចម៉ោង3ម៉ោង4 ម៉ោង4ហើយមើលឥឡូវសិនរក ចាប់ពីម៉ោង3កន្លះឡើងត្រីអត់សូវត្រូវទេចាហើយនឹងម៉ោងម៉ាន10 2 10អត់សូវត្រូវ 400ចាញ់ខ្ញុំមកដែល វាដូចមិនថាមិនត្រូវដែរ តាំងពីព្រឹកមកគាត់រកបានប្រហែល1គីឡូហើយ វាត្រូវដឹងពេលហ៎ តាំងពីព្រឹកមកយើងក៏បានថ្ងៃយើងដែរ ថ្ងៃនេះត្រីមិនត្រូវបាន4 5គីឡូចា នឹងអត់អីខខ្លាំងខាត់ដើម តិចគួចអានេះវាដូចសូវទឹកវាដូចមិនសូវហូរខ្លាំងបើហូរខ្លាំងវាមានផ្នត់ផ្នត់ផ្នត់វាហើយត្រីលោតទៅតាមនេះគេគេដាក់សន្ទុះ ដល់ពេលហូរខ្លាំងទឹកវាខ្លាំងហើយត្រីលោត ត្រីលោតខ្លាំងវាលេងទឹកហូរ នេះមិនដឹងជម្រៅម៉ានទេជ្រៅ ជ្រៅ មើលបានអាសដាយស្ទុះពេញស្នង នៅស្រកទៅគេចាក់សាបខាងក្រោមទៀតហ៎ អូអញ្ចឹងខាងក្រោមមានសាប ចាគេចាក់សាបគេចាក់សាបប្រឆិតប្រឆិតប្រឆិតសាបគ្រប់កន្លែង គាត់ថាពេលទឹកវាលិចបាត់ទៅវាបាត់អាច ចាគេមានទ្វារដែកគ្រប់ទ្វារសាបគេចាក់សាបទឹកស្រកអស់ខ្ញុំបងក្រោមនេះឯងអ្នកបងប្អូនចា ពេលនេះវាឡើងមកតាមយើងបង ចាអត់ហ៊ានចោះបងទេខ្លាចទ្វារវាធ្លាក់ទឹកឡើងច្រើនទ្វារធ្លាក់ចុះ អានេះក៏ជារាល់ឆ្នាំវាឡើងមក ត្រូវអាត្រីនេះត្រីពីរភេទហ្នឹងឯងនេះធំធំណា អូអានេះនេះគេហៅត្រីរៀលណោះ ហ្នឹងហើយអានេះឲ្យដូចថាគេអានេះអើយគេធ្វើឲ្យឲ្យញ៉ាំចុះ1គីឡូ6000 ចា ហ្នឹងហើយហើយបើថាខ្ញុំទិញទាំងមូលចេះ1គីឡូ5000លាយទៅគេចោល អូយើងដាក់លាយយើង ចាលាយទៅខ្ជិលរើសអញ្ចឹងណាខ្ញុំយកមកធ្វើទៅ អូយមិនបានលាក់មុខសិតតែលាក់មុខ តែខ្លះបានតិចខ្លះបានច្រើនថ្ងៃថ្ងៃថ្ងៃខ្លះទៅគ្រាប់បើកភ្នែកឡើង6 7ម៉ឺន អូ6 7ម៉ឺននិយាយបងទីតាំងនេះគេហៅទី សំ តាំង ណងប្រកាសតែបើកភ្នែកឡើងបានក្អែកមួយ1គីឡូមានតែ4ទៀតហ៎នេះអ្នកទិញសួរគាត់ បានអាធំជាងឯង1គីឡូ 3គីឡូ អានោះសដាយហ៎ ទេឆ្កោប ត្រីឆ្កោង ចា បលូនបយបានម្ដង1គីឡូជាង ដួអាហ្នឹងមែន ចាដុះចឹងហ่ะ កានេះចូលហ៎ មើលដួអាហ្នឹងមួយមើល ដុះវាមិនចូលហងមក ដោយថ្ងៃ ចា ដោយថ្ងៃ តែយើងយើងហូរទៅវាហូរទៅខាងណាវិញណាបង ទៅ អានេះ ខាង ទីមានជ័យ ប្រទីមានជ័យអូសឿលវី នេះខ្ញុំយកទៅស្មោចហ្នឹងមែនទេចង់វា សមោចមិនអ៊ីណៅអ៊ីនេះទៅនេះអាបន្លាយនេះបានទៅសមោចលវាសឿអត់សឿអីនេះទៅសឿ បន្លាយស្ដានទៅសមោច អឺអានេះនឹងបែកជាពីរមែន អានេះមកកូរីស្ទឹងកូរី និយាយទៅបានអឺដៃគូបាន4 5នាក់មកជុំគ្នាមកអត់សូវអផ្សុក តែព្រលឹមឡើងជុំគ្នាព្រលឹមឡើងជុំគ្នា លំឡើងជុំគ្នាអឺសំខាន់បានមួយជូរហូបដល់គ្រប់ត្រីទាំងអស់យើងអត់គិតថាត្រីណាត្រីណាទេ ត្រីធំតម្លៃផ្សេង អូត្រីធំយើងគិត1គីឡូផ្សេងដល់ពេលត្រីតូចតូចយើងគិត1គីឡូ5000ពួកត្រីនេះភាគច្រើនគេយកធ្វើអីបងយកទៅអត់ អេអេអេអាឡៃខាងតាបែស្រង់តិច យកថតនេះទៅបិទដបស៊ីខ្ញុំមួយផងនោះ អានមកមែន នេះគឹមសួរកើតខ្ញុំបយបាន ឥឡូវពីរនេះ ពីដល់ផ្ទះអាហ្នឹងបាន យប់យប់ អូអានេះពេល